គិតពីអនាគតម្ដងម្ដងភ្នែកក្រហមចង់យំហើយអួលដើមកមានអារម្មណ៍ថាខ្លួនឯងគ្មានអីសល់ច្របូកច្របល់តែតល់គ្មានគោលដៅច្បាំងពិតគេអាយុដំណាយើងសល់នេះសល់នោះគេសល់លុយសល់ឡានសល់ដីសល់ផ្ទះយើងវិញសល់ខួរក្បាល1គីឡូកន្លះគិតឡើងចង់ស្ទះគ្មានបានសាច់ការតើអ្នកណានិពន្ធខ្សែជីវិតខ្ញុំម្ដេចក៏ជួបតែសាច់រឿងកុំសត់កុំសត់សូម្បីសង្សារក៏ជួបតែសង្សារផិតក្បត់ចង់ប្រាប់ថាហត់នឹងជីវិតមួយនេះខ្លាំងណាស់ចាំងវ័យរូបណានិពន្ធជីវិតខ្ញុំ។